ថ្ងៃនេះយើងមកដឹងអំពីរូបមន្តនៅក្នុងការបែងចែកលុយសម្រាប់ការចំណាយប្រចាំខែក្រាន់តែបែងចែកលុយសម្រាប់ការចំណាយប្រចាំខែហ្នឹងគឺចាំបាច់មានរូបមន្តដែរចាគឺពិតជាមាននោះគឺរូបមន្ត50 30និង20តើរូបមន្ត50 30 20នេះមានន័យយ៉ាងដូចម្ដេចហើយយើងបែងចែកយ៉ាងដូចម្ដេចសម្រាប់ការចំណាយប្រចាំខែរូបមន្ត50 30និង20នេះប្រហែលជាមានលោកអ្នកមួយចំនួននឹងបានដឹងហើយអនុវត្តរួចទៅហើយនៅក្នុងការបែងចែកចំនួនចំណាយប្រចាំខែហើយនឹងមានលោកអ្នកមួយចំនួនទៀតប្រហែលជាអត់ទាន់បានស្គាល់នៅឡើយទេអំពីរូបមន្តនេះរូបមន្តនេះត្រូវបានដកស្រង់ចេញពីសៀវភៅមួយក្បាលដែលសរសេរដោយសែនអាលីសាបេតវ៉ារ៉ែននិងអាមេលីវ៉ារ៉ែនថាយ៉ាគីដែលត្រូវបានបោះពុម្ពលក់កាលពីឆ្នាំ2006រូបមន្ត50 30និង20នេះគឺពិតជាសាមញ្ញនិងងាយស្រួលនៅក្នុងការអនុវត្តខ្លាំងមែនទែនឧទាហរណ៍ថាប្រសិនបើអ្នកមានប្រាក់ចំណូល1លានរៀលនៅក្នុងមួយខែតើយើងគួរតែបែងចែកលុយនោះដល់របៀបណាដើម្បីកុំឲ្យចំណាយខ្វះខាតឬក៏ចំណាយខុសខ្ទង់ដូច្នេះអ្នកអាចយករូបមន្ត50 30និង20នេះទៅអនុវត្តសាកល្បងបានជាដំបូងឡើយគឺយើងត្រូវរៀបចំគម្រោងជាមុនសិនឬក៏គេហៅថាផែនការនៅក្នុងការចំណាយហ្នឹងណាថាតើនៅក្នុងមួយខែយើងត្រូវចំណាយទៅលើអ្វីខ្លះហើយប្រាក់ចំណូលរបស់យើងជាទៀងទាត់ហ្នឹងមានចំនួនប៉ុន្មានរូបមន្ត50 30និង20នេះគឺផ្ដោតសំខាន់ទៅលើចំណុច3សំខាន់នោះគឺទី1គឺតម្រូវការចាំបាច់ទី2គឺរបស់ដែលយើងចង់បានហើយទី3នោះគឺការសន្សំចំណុចទី1បែងចែកទៅលើតម្រូវការដែលចាំបាច់បំផុត 50% អ្នកត្រូវដកលុយដែលអ្នកមានទាំងអស់ហ្នឹងគឺចំនួន 50% ដើម្បីចំណាយទៅលើដែលអ្វីដែលអ្នកគិតថាចាំបាច់បំផុតដែលមិនអាចខ្វះបានឧទាហរណ៍ដូចជាការបង់ថ្លៃទឹកភ្លើងការបង់ថ្លៃផ្ទះការបង់ថ្លៃសាលារៀនឬក៏ធនាគារនិងម្ហូបអាហារជាដើមចំណុចទី2បែងចែកទៅលើការចង់បានរបស់អ្នកគឺ 30% លុយ 30% ដែលនៅសល់បន្ទាប់ពីការបែងចែក 50% ដែលចាំបាច់បំផុតហើយលោកអ្នកអាចយកលុយទាំងអស់នោះទៅទិញរបស់របរប្រើប្រាស់ប្រចាំថ្ងៃដែលជាតម្រូវការបន្ទាប់បន្សំដូចជាសម្លៀកបំពាក់គ្រឿងអលង្ការរបស់ប្រើប្រាស់ប្រចាំថ្ងៃឬក៏ការកំសាន្តជាដើមចំណែកឯសល់ 20% ទៀតគឺលោកអ្នកប្រើសម្រាប់ការសន្សំបើយើងតាមរូបមន្ត 50 30និង 20លុយដែលលោកអ្នកមានចំនួន 80% អ្នកអាចយកទៅប្រើប្រាស់នៅក្នុងការចំណាយរស់នៅប្រចាំថ្ងៃរីឯសល់ 20% ទៀតគឺលោកអ្នកអាចចំណាយនៅពេលដែលមានអាសន្នឬក៏សន្សំនាពេលអនាគតការសន្សំនេះអាចធ្វើឡើងក្នុងរូបភាពច្រើនដោយអ្នកអាចសន្សំលុយទុកចោលក្នុងធនាគារឬក៏ទុកខ្លួនឯងឬក៏ដាក់ប្រាក់សន្សំតាមរយៈការបង់រំលោះផ្ទះជាដើមជារួមប្រសិនបើលោកអ្នកអាចប្រើប្រាស់រូបមន្តនេះបែងចែកលុយជាប្រចាំថ្ងៃខ្ញុំជឿជាក់ថាលោកអ្នកប្រកបជាអាចដោះស្រាយបញ្ហានិងក៏បញ្ជះបញ្ហាមួយចំនួនដូចជាបញ្ហាបំណុលបញ្ហាចំណាយខុសខ្ទង់និងអាចសន្សំបានសម្រាប់ការប្រើប្រាស់នាពេលអាសន្នឬក៏សម្រាប់ពេលអនាគតបានយ៉ាងល្អប្រសើរ